ទស្សនិកជនជាទីមេត្រីនៅក្នុងឱកាសជួបសំណេះសម្ណាជាមួយកម្មករនៅខេត្តកំពង់ស្ពឺសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសចេញមុខធានាទៅដល់សហជីព3រូបនៅក្នុងចំណោម6រូបដែលតឡាការកាត់ទោសកាលពីថ្ងៃទី11ធ្នូឆ្នាំ2018នោះថាពួកគេមិនមានជាប់ពាក់ព័ន្ធទៅនឹងករណីហិង្សានៅលើផ្លូវវែងស្រេងកាលពីឆ្នាំ2013និងដើមឆ្នាំ2014នោះឡើយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសចេញមុខធានាដល់សហជីព3រូបក្នុងចំណោម6រូបដែលតឡាការកាត់ទោសកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2018ថាពួកគេមិនមានការពាក់ព័ន្ធនឹងករណីហិង្សានៅលើផ្លូវវែងស្រេងកាលពីឆ្នាំ2013និងដើមឆ្នាំ2014នោះឡើយការលើកឡើងរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឡើងខណៈដែលសម្ដេចបន្តអញ្ជើញជួបសំណេះសម្ណាជាមួយគណៈកម្មការនេះចំនួន 17,621 នាក់មកពីរោងចក្រសហគ្រាសចំនួន23ក្នុងស្រុកសំរោងតងខេត្តកំពង់ស្ពឺនាព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2018សហជីព3រូបក្នុងចំណោម6រូបរួមមានលោកអាត់ធុនប្រធានសហភាពការងារកម្ពុជាលោកប៉ៅស៊ីណាប្រធានសហភាពចលនាកម្មករកម្ពុជានិងលោកជាមនីអតីតប្រធានសហភាពសហជីពសេរីកម្មករដែលពួកគេត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ2ឆ្នាំ6ខែដែលទោសទាំងអស់ត្រូវព្យួរកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2018ពាក់ព័ន្ធនឹងករណីហិង្សានៅលើផ្លូវវែងស្រេងនៅក្រៅការបោះឆ្នោតឆ្នាំ2013សម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាករណីផ្លូវវែងស្រេងជាអង្គហេតុនិងអង្គច្បាប់អ្នកណាក៏ដោយដែលពាក់ព័ន្ធត្រូវមានទោសនេះជារឿងផ្លូវច្បាប់ព្រោះផ្លូវវែងស្រេងគឺជាផ្លូវគឺជារឿងធ្ងន់ធ្ងរណាស់មានដល់ការស្លាប់មនុស្សមានដល់ការខូចខាតទ្រព្យសម្បត្តិរដ្ឋនិងទ្រព្យសម្បត្តិឯកជនដែលត្រូវតែមានទោសដាច់ខាតនឹងគឺជាអង្គហេតុរួមអង្គហេតុរួមដែលអ្នកពាក់ព័ន្ធនៅផ្លូវវែងផ្សេងត្រូវមានទោសព្រោះនេះជាដំណើរការជាផ្នែកមួយនៃដំណើរការផ្ដួលរំលំដែលលទ្ធផលរបស់វានាំទៅដល់ការរំលាយគណៈបកនិងមនុស្សមួយចំនួនត្រូវជាប់គុកជាប់ខ្នោះជាប់គុកឬក៏កំពុងស្ថិតនៅក្នុងការឃុំឃាំងប៉ុន្តែរឿងករណីបុគ្គលខ្ញុំអាចហ៊ានអាងដោយសារខ្ញុំតាមដានរឿងនេះមានមនុស្ស3នាក់មិនពាក់ព័ន្ធទេមិនពាក់ព័ន្ធទេទី1អាត់ធុនទី2ប៉ៅស៊ីណាទី3ជាមនីខ្ញុំមានភ័ស្តុតាងថា3នាក់នេះមិនពាក់ព័ន្ធទេត្រង់រឿង3នាក់ផ្សេងទៀតគឺសម្ដេចតេជោហ៊ុនសែនក៏បានជំរុញឲ្យសហជីពដែលត្រូវតុលាការកាត់ទោសធ្វើការប្តឹងតវ៉ាទៅកាន់សាលាឧទ្ធរណ៍ដែលសម្ដេចនឹងប្រាប់អំពីសាក្សីដោះបន្ទុកដែលបង្ហាញថាសហជីពទាំង3នាក់ខាងលើមិនមានពាក់ព័ន្ធនឹងករណីហិង្សានៅលើផ្លូវវែងស្រេងផងដែរយ៉ាងណាមិញគណៈថ្លែងអំពីរឿងសហជីពនេះសម្ដេចបានលើកឡើងថាអ្វីដែលសម្ដេចអំពាវនាវឲ្យពន្យឺនរឿងសហជីពនេះមិនមែនជាការដាក់សម្ពាធទៅលើប្រព័ន្ធតុលាការទេប៉ុន្តែជាការជំរុញឲ្យក្រសួងការងារនិងក្រសួងយុតិធធម៌ដែលជាសេនាធិការរបស់រាជរដ្ឋាភិបាលធ្វើការជាមួយតុលាការតែប៉ុណ្ណោះ